ង្គការអន្តរជាតិទទួលឲ្យកម្ពុជាបញ្ឈប់ការចាប់បញ្ជូនមងតញ្ញាទៅវៀតណាមត្រឡប់មកព័ត៌មានសិទ្ធិមនុស្សមួយទៀតពីគេហទំព័រអេស៊ីសេរីបានលើកឡើងឲ្យដឹងតាមរយៈអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ទទួលឲ្យរដ្ឋាភិបាលកម្ពុជាបញ្ឈប់ការចាប់បញ្ជូនជនភៀសខ្លួនមកតញ្ញាវៀតណាមត្រឡប់ទៅកាន់ប្រទេសវៀតណាមវិញការអំពាវនាវនេះធ្វើឡើងនៅក្នុងរបាយការណ៍របស់ខ្លួនជីមសាននៅថ្ងៃទី26ខែមិថុនាហើយដែលបានលើកឡើងពីការធ្វើទុកបុកម្នេញរបស់អាជ្ញាធរវៀតណាមទៅលើជនជាតិភៀសតិចមកតញ្ញាវៀតណាមក្នុងនាមជាប្រទេសភាគីនៃអនុសញ្ញាអន្តរជាតិស្ដីពីជនភៀសខ្លួនកម្ពុជាគួរគោរពទៅតាមគោលការណ៍អន្តរជាតិស្ដីពីការមិនចាប់បញ្ជូនជនភៀសខ្លួនត្រឡប់ទៅកាន់ទីកន្លែងដែលពួកគេអាចប្រឈមនឹងការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរនៅទីនោះនេះគឺជាការលើកឡើងរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិនៅក្នុងរបាយការណ៍របស់ខ្លួនមានចំណងជើងថាការធ្វើទុកបុកម្នេញលើជំនឿសាសនាដោយមធ្យោបាយប្រេផ្សៃការរំលោភបំពានលើជនជាតិភៀសតិចមកតញ្ញានៅប្រទេសវៀតណាមរបាយការណ៍លើកដំបូងរបស់ Human Rights Watch ចាប់តាំងពីមានជនជាតិភៀសតិចមកតញ្ញាវៀតណាមជិត200នាក់បានរត់គេចចេញពីការធ្វើបាបពីសំណាក់អាជ្ញាធរវៀតណាមចូលមកកាន់ទឹកដីនៃប្រទេសកម្ពុជាកាលពីចុងឆ្នាំ2014មកហើយដែលរហូតមកទល់ពេលនេះមានជនជាតិភៀសតិចមកតញ្ញាវៀតណាមជាង50នាក់ហើយត្រូវបានអាជ្ញាធរខ្មែរចាប់បញ្ជូនប្រកល់ទៅឲ្យអាជ្ញាធរវៀតណាមគេហទំព័រអស៊ីសេរីដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈ Human Rights Watch លើកឡើងថារដ្ឋាភិបាលកម្ពុជាមិនត្រឹមតែជៀសវាងការចាប់បញ្ជូនខ្លួនពួកគេត្រឡប់ទៅកាន់ប្រទេសវៀតណាមវិញនោះទេតែរដ្ឋាភិបាលគួរផ្ដល់ឲ្យជនជាតិភៀសតិចមកតញ្ញាវៀតណាមទាំងអស់នោះនៅឱកាសក្នុងការដាក់ពាក្យស្នើសុំស្វែងរកសិទ្ធិច្រកកោននៅក្រៅប្រទេសប្រកបដោយភាពយុត្តិធម៌បន្ថែមពីលើនេះទៀតរដ្ឋាភិបាលក៏គួរតែសហការជាមួយនឹងឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនដើម្បីជួយពួកគេក្នុងដំណើរចោះឈ្មោះក្នុងការកំណត់ឋានៈជាជនភៀសខ្លួននិងក្នុងការថែទាំពួកគេជាដើម Human Rights Watch អះអាងដែរថាកន្លងមករដ្ឋាភិបាលវៀតណាមក៏បានដាក់សម្ពាធទៅលើអាជ្ញាធរកម្ពុជាឲ្យបង្កើនការឃ្លាំមើលតាមព្រំដែននិងឲ្យបដិសេធនៅសិទ្ធិស្វែងរកទីជ្រកកោនរបស់ជនជាតិភៀសតិចមកតញ្ញាវៀតណាមដែលបានលួចគេចខ្លួនចូលកម្ពុជា Human Rights Watch អះអាងថាការធ្វើទុកបុកម្នេញលើជនជាតិភៀសតិចមកតញ្ញាវៀតណាមគឺជាគោលនយោបាយជាតិរបស់រដ្ឋវៀតណាមនៅក្នុងការលុបបំបាត់ការប្រតិបត្តិជំនឿសាសនារបស់ពួកគេតែម្ដង Human Rights Watch បានទទូចឲ្យរដ្ឋាភិបាលវៀតណាមបញ្ចប់នូវផ្នែកគំនិតនយោបាយសង្គ្រាមត្រជាក់ដែលចាត់ទុកមនុស្សមានជំនឿសាសនាខុសពីខ្លួនថាជាសត្រូវរបស់ខ្លួននោះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិលើកឡើងថាការធ្វើបាបលើជនជាតិភៀសតិចដូចជាមកតញ្ញានៅវៀតណាមគឺជាការឆ្លុះបញ្ចាំងឲ្យឃើញនូវការរំលោភបំពានសិទ្ធិមនុស្សលក្ខណៈទូលំទូលាយទៅលើការប្រតិបត្តិជំនឿសាសនារបស់ជនជាតិភៀសតិចនានានៅក្នុងប្រទេសកុម្មុយនីសមួយនេះ